ចាថ្ងៃនេះយើងលើកឡើងប្រធានបទរបស់យើងជំងឺទឹកនោមផ្អែមលើស្ត្រីមានផ្ទៃពោះចាមុននឹងយើងចូលដល់បញ្ហាប្រឈមឬមួយក៏បញ្ហាឯផ្សេងផ្សេងហ្នឹងក៏ចង់ឲ្យលោកគ្រូលើកឡើងចាតកតងនឹងនិយមន័យនៃជំងឺទឹកនោមផ្អែមតើតើយើងដឹងនិយមន័យវាសិនថាតើទឹកជំងឺទឹកនោមផ្អែមហ្នឹងបែបណាចាអញ្ចឹងយើងអាចវិភាគសារឬមួយក៏បញ្ជាពលរដ្ឋរបស់យើងលោកកាន់តែយល់បន្ថែមទៀតជូននីតិទៅលោកគ្រូតាមដងចាបាទជំងឺទឹកនោមផ្អែមទៅលើស្ត្រីមានផ្ទៃពោះគឺជាស្ថានភាពដែលកម្រិតជាតិស្ករនៅក្នុងឈាមកើនឡើងខ្ពស់នៅក្នុងពេលអំឡុងពេលមានផ្ទៃពោះហ្នឹងហើយបើស្ត្រីគាត់មានជំងឺហ្នឹងគាត់មិនបានធ្វើរោគវិនិច្ឆ័យឲ្យបានត្រឹមត្រូវនឹងច្បាស់លាស់អីទេតាមដានច្បាស់លាស់ទេវានឹងបង្កនូវផលវិបាកដល់ទារកក្នុងផ្ទៃនិងម្ដាយនឹងផ្ទាល់តែម្ដងជំងឺទឹកនោមផ្អែមលើស្ត្រីមានផ្ទៃពោះហ្នឹងបើគិតជាអត្រាទាំងអស់នៅលើជំងឺទឹកនោមផ្អែមហ្នឹងប្រហែលជា2ទៅ10%ហើយតាមការសិក្សានៅជំងឺទឹកនោមផ្អែមនៅសហរដ្ឋអាមេរិកហ្នឹងបានធ្វើការសិក្សាទៅប្រហែលជា 10% ទៅលើស្ត្រីមានផ្ទៃពោះនៅសហរដ្ឋអាមេរិកជារៀងរាល់ឆ្នាំគឺ 10% រាល់ឆ្នាំហើយមួយទៀតការដែលជំងឺទឹកនោមផ្អែមហ្នឹងបើគាត់មិនបានតាមដានច្បាស់លាស់ទេនឹងមានផលពិបាកជាច្រើនលោកគ្រូនឹងរៀបច្រប់ទៅពេលក្រោយបាទចាចាអើលោកគ្រូចុះបើចំពោះការសង្កេតឃើញរបស់លោកគ្រូវិញនៅមន្ទីរពេទ្យអូគីតកោះពេជ្រតែម្ដងណាលោកគ្រូអញ្ចឹងស្ត្រីប្រមាណភាគរយដែរដែលនៅពេលអំឡុងពេលគាត់មានផ្ទៃពោះហ្នឹងចាដែលអាចមានជំងឺទឹកនោមផ្អែមហ្នឹងលោកគ្រូចាជាទូទៅជំងឺទឹកនោមផ្អែមទៅលើស្ត្រីមានផ្ទៃពោះហ្នឹងគឺក៏តាមការសិក្សានៅសហរដ្ឋអាមេរិកដូចលោកគ្រូបានលើកឡើងអញ្ចឹងប្រហែលជា 10% ជារៀងរាល់ឆ្នាំតែចំពោះនៅប្រទេសកម្ពុជាយើងអត់មានការសិក្សាណាមួយច្បាស់លាស់បញ្ជាក់ថាប្រមាណភាគរយប៉ុន្តែតាមការសង្កេតជាក់ស្ដែងដែលលោកគ្រូបានធ្វើការនៅមន្ទីរពេទ្យដែលតកតនឹងស្ត្រីមានផ្ទៃពោះហ្នឹងគឺឃើញក៏អត្រានឹងខ្ពស់ដែរបាទចា៎ចាអញ្ចឹងខ្ញុំចង់សួរលោកគ្រូបន្តិចទៀតដែរតើតោងនឹងអាយុព្រោះដោយសារភាគច្រើនអ្នកមួយចំនួនគាត់មានអាយុក្មេងគាត់មានផ្ទៃពោះចាបងបងស្ត្រីយើងមួយចំនួនទៀតគាត់មានអាយុរៀងចាស់អញ្ចឹងភាគច្រើនកត្តាអាយុហ្នឹងដែលអាចធ្វើឲ្យមានបញ្ហាទឹកនោមផ្អែមឬស្ត្រីមានផ្ទៃពោះនឹងដែរអត់ឬមកយ៉ាងណាដែរលោកគ្រូចាបាទតើតោងនឹងអាយុនេះគឺជាកត្តាមួយប្រឈមដែលខ្ពស់ដែរដែលស្ត្រីមានបានន័យថាគាត់ពោពោះហ្នឹងបើគាត់មានអាយុច្រើនចាប់ពី25ហើយបើគាត់អាយុកាន់តែច្រើនទៅទៀតគាត់ការប្រឈមក៏រឹតតែខ្ពស់ទៅទៀតនៅក្នុងហ្នឹងគឺតិចទៀតលោកគ្រូនឹងលើកឡើងពីកត្តាប្រឈមអ្វីខ្លះដែលធ្វើឲ្យអ្នកជំងឺបកកជាទឹកនោមផ្អែមទៅលើស្ត្រីមានផ្ទៃពោះហ្នឹងក្នុងហ្នឹងមានគឺអាយុផងដែរចានិយាយទៅកត្តាអាយុក៏ជាកត្តាសំខាន់មួយដែរដែលយើងគួរតែយកចិត្តទុកដាក់នឹងព្រួយបារម្ភណាចាព្រោះដោយសារថាអ្នកមួយចំនួនអញ្ចឹងទៅគាត់ជាប់រវល់មានញាការងារអញ្ចឹងគាត់អស់បន្លាយពេលយូរអ្នកខ្លះគាត់បានកូនមួយអញ្ចឹងណាអាយុវ័យក្មេងអ្នកមួយចំនួនទៀតគាត់គិតថាចាំគាត់អាយុច្រើនតិចទេ30ឬក៏វ័យលើស30ហើយចាំគាត់យកកូនបន្តទៀតអញ្ចឹងណាចាលោកគ្រូបើយើងសង្កេតអំពីរោគសញ្ញានៃជំងឺទឹកនោមផ្អែមចាលើស្ត្រីមានផ្ទៃពោះហ្នឹងយ៉ាងម៉េចដែរលោកគ្រូចាបើយើងសង្កេតជាទូទៅអ្នកជំងឺទឹកនោមផ្អែមនៅក្នុងនៅលើស្ត្រីមានផ្ទៃពោះហ្នឹងជាទូទៅគឺអត់មានជារោគសញ្ញាអីទេពេលខ្លះគឺស្ដែងឡើងដោយសារការគាត់ទៅពិនិត្យសុខភាពប្រចាំឆ្នាំអីប្រចាំខែរបស់គាត់ដែលគាត់តាមដានសុខភាពពេលអំឡុងពេលគាត់មានផ្ទៃពោះហ្នឹងក៏ពេលជាទូទៅហ្នឹងគឺយើងធ្វើអាតេស្តហ្នឹងដើម្បីរកជំងឺទឹកនោមផ្អែមហ្នឹងនៅខែទី6គឺចាប់ពី24សប្តាហ៍ទៅដល់28សប្តាហ៍ហ្នឹងជាទូទៅគឺពេទ្យកំណត់ឲ្យគាត់ធ្វើតេស្តហ្នឹងឯងពេលខ្លះគាត់ចាប់តាមមើលទៅបានដឹងថាគាត់មានជំងឺទឹកនោមផ្អែមហ្នឹងហើយបើជារោគសញ្ញាលុះត្រាតែគាត់ហ្នឹងឡើងជាតិស្ករហ្នឹងខ្ពស់ហើយអីចឹងបានអាហ្នឹងជាមានរោគសញ្ញារោគសញ្ញាទី1ហ្នឹងគឺគាត់ស្រែកទឹកច្រើនស្រែកទឹកខ្លាំងញ៉ាំទឹកច្រើនអញ្ចឹងចា៎បានមួយទៀតគាត់ឃ្លានគាត់បរិភោគអាហារច្រើនខុសធម្មតាទី3ហ្នឹងគាត់នោមច្រើនជាងធម្មតាចា៎បាទរោគសញ្ញាទាំង3នេះហើយដែលយើងអាចធ្វើការកំណត់សម្គាល់ប៉ុន្តែវាមិនមែនជាទូទៅទាំងអស់ទេដោយលោកគ្រូនិយាយអញ្ចឹងចាចាលើទៅលើការធ្វើតេស្តនៅពេលកំណត់ដែលគ្រូពេទ្យកំណត់ថាឲ្យត្រូវធ្វើនៅសប្តាហ៍ទីប្រមាណដើម្បីយើងរកស្វែងរកទឹកនោមជំងឺទឹកនោមផ្អែមចាអញ្ចឹងលោកគ្រូគ្រប់ស្ត្រីទាំងអស់ហ្មងគឺនៅអាត្រីមាសទី6ហ្នឹងគឺត្រូវតែធ្វើតេស្តរកអាបញ្ហាទឹកនោមផ្អែមហ្នឹងឬក៏យ៉ាងម៉េចដែរលោកគ្រូជាទូទៅបើ
កចប់បណ្ឌិតសុខភាពទូទៅរបស់ស្ត្រីចាប់ផ្ដើមគាត់មានទម្ងន់ហ្នឹងគឺមានទីពោះហ្នឹងគឺគេកំណត់តមកនៅសប្តាហ៍បើកន្លែងខ្លះគឺគេកំណត់ចាប់ពី20សប្តាហ៍ឡើងទៅគឺគេចាប់ដើមធ្វើតេស្តរជំងឺទឹកនោមផ្អែមដោយតេស្តហ្នឹងគេហៅថាតេស្តផឹកទឹកស្ករ75ក្រាមតេស្តហ្នឹងគឺឲ្យដំបូងគឺឲ្យអ្នកជំងឺហ្នឹងគាត់អត់ទាន់បានផឹកទឹកស្ករតែមុននឹងផឹកទឹកស្ករក៏គេជួសយកឈាមគាត់សិនមើលទៅឈាមគាត់ក្រមឬស្មើ75មីលីក្រាមក្នុង1ដេស៊ីលីត្រអាហ្នឹងបើក្រោមហ្នឹងគឺអត់ទេប៉ុន្តែបើលើសពីហ្នឹងគឺគាត់អាចមានណាណាបញ្ហាទី2ហ្នឹងគឺក្រោយធ្វើតេស្តហ្នឹងហើយគាត់ឲ្យគាត់ផឹកទឹកស្ករ75ក្រាម75ក្រាមក្រោយមកគាត់ផ្ទៀងម៉ោង1ម៉ោងក្រោយគេនឹងបូមឈាមគាត់យកទៅមើលមួយម៉ោងក្រោយបន្ទាប់ពីផឹកទឹកស្ករហ្នឹងបើជាតិស្ករនៅក្នុងឈាមធំជាងឬស្មើ140មីលីក្រាមក្នុង1ដេស៊ីលីត្របានន័យថាគាត់ចូលអាចទឹកនោមផ្អែមហើយបន្ទាប់មកគាត់នឹងធ្វើតេស្តមួយម៉ោងក្រោយទៀតបានន័យថា2ម៉ោងក្រោយផឹកទឹកស្ករហ្នឹងបើជាតិស្ករហ្នឹងធំឬក៏ស្មើ120ក្រាមក្នុង1ដេស៊ីលីត្របានន័យថាគាត់ទឹកនោមផ្អែមហើយបាទចាចាជំរាបសួរចាចាជំរាបសួរសុំស្គាល់ឈ្មោះផងលោកចាទូរស័ព្ទពីទីណាវិញចាខ្ញុំឈ្មោះសីហាពីខាងស្ទឹងមានជ័យថ្មីចាលោកសីហាស្ទឹងមានជ័យថ្មីណោះលោកមានអ្វីចូលរួមតកតងប្រធានបទយើងអញ្ជើញលោកចាខ្ញុំចាប់អារម្មណ៍ណាតកតងនឹងរឿងជំងឺទឹកនោមផ្អែមលើសត្រីមានផ្ទៃពោះដោយសារតែគាត់ដងយើងចាប់អារម្មណ៍ថាអ្នកជំងឺទឹកនោមផ្អែមហ្មងប៉ុន្តែអ្នកមានផ្ទៃពោះហ្នឹងគាត់មានជំងឺទឹកនោមផ្អែមគឺវាជារឿងថ្មីមួយដែរព្រោះខ្ញុំអត់អាចបានលើដែរព្រោះអ្នកខ្លះគាត់ច្រើនតែលើឈាមនៅម្ដងពេលដែលគាត់មានផ្ទៃពោះហ្នឹងអញ្ចឹងណាចាចាខ្ញុំចង់ដឹងមែនតើថាព្រោះអ្នកខ្លះគាត់កំពុងមានផ្ទៃពោះហ្នឹងគាត់បារម្ភថាខ្លាចគាត់កើតជំងឺទឹកនោមផ្អែមអញ្ចឹងចង់សួរថាកត្តាអ្វីខ្លះដែលវាបណ្ដាលឲ្យស្ត្រីមានផ្ទៃពោះហ្នឹងគាត់ជាទៅដល់ការកើតជំងឺទឹកនោមផ្អែមអំឡុងពេលមានផ្ទៃពោះហ្នឹងហើយបើសិនជាគាត់មានជំងឺទឹកនោមផ្អែមនៅអំឡុងពេលមានផ្ទៃពោះហ្នឹងតើពេលដែលគាត់សម្រាលហើយហ្នឹងគឺជំងឺហ្នឹងវាបាត់ទៅវិញគឺឬក៏វាបន្តមានដដែលដែលគាត់ត្រូវតែបន្តធ្វើការព្យាបាលជំងឺទឹកនោមផ្អែមហ្នឹងរហូតចាតែប៉ុណ្ណឹងទេលោកណោះបានហ្នឹងហើយអរគុណច្រើនមានតែប៉ុណ្ណឹងចាចាអរគុណលោកសីហាចាអរគុណចាអញ្ចឹងជួននីតិនេះទៅលោកចាប់បណ្ឌិតតាមដងចាបាទសូមឆ្លើយតបនឹងសំណួររបស់គាត់តើសំណួរទី1កត្តាប្រឈមអ្វីខ្លះដែលបណ្ដាលឲ្យអ្នកជំងឺស្ត្រីមានផ្ទៃពោះមានជំងឺទឹកនោមផ្អែមកត្តាប្រឈមហ្នឹងយើងមានច្រើននៅក្នុងហ្នឹងរួមមានទី1ហ្នឹងគឺកត្តាដែលគាត់ស្ត្រីមុននឹងគាត់មានផ្ទៃពោះហ្នឹងគាត់បានធាត់លើសគីឡូឲ្យស្រាប់ហើយចាបាទធាត់លើសគីឡូបាទទី1ទី2ហ្នឹងកត្តាពូជសាសន៍ពូជសាសន៍ដោយតាមការសិក្សាទៅគេថាប្រជាជនតំបន់អាហ្វ្រិកអាមេរិកតំបន់អាស៊ីតំបន់ប៉ាស៊ីហ្វិកដូចជាកូរ៉េជប៉ុនចិនអីហ្នឹងគេថាតំបន់ប៉ាស៊ីហ្វិកដែរបាទសិតតែអត្រាអ្នកកើតទៅលើពូជសាសន៍ហ្នឹងបាទហើយមួយទៀតហ្នឹងតកតងនឹងបញ្ហាគាត់បានន័យថាគាត់មានប្រវត្តិធ្លាប់លើសជាតិស្ករបាទជាតិស្ករពីមុនមកដែលថាគាត់មានទម្ងន់លើកទី1គាត់លើសជាតិជំងឺលើសទឹកនោមផ្អែមក្នុងអំឡុងពេលមានផ្ទៃពោះហ្នឹងគាត់មានប្រវត្តិហ្នឹងហើយស្រាប់តាំងពីកូនទី1ទី2អីចឹងមកណាហើយកត្តាមួយទៀតហ្នឹងបានន័យថាគាត់មានប្រវត្តិគ្រួសារឪពុកម្ដាយគាត់ចាយើងនិយាយថាកត្តាពូជដែរលោកគ្រូចាដំណរពូជអីដែរព្រោះដោយសារគាត់មានប្រវត្តិឪពុកឬក៏ម្ដាយឬក៏ទាំងឪពុកទាំងម្ដាយអញ្ចឹងកត្តាហ្នឹងក៏ខិតតែប្រឈមខ្ពស់ដែរចាខ្ញុំកាត់លោកគ្រូបន្តិចដែរអ្នកខ្លះឪពុកម្ដាយគាត់អត់មានទេតែមានតាឬមួយក៏មានជីដូនគាត់អីអញ្ចឹងណាចាអាហ្នឹងក៏ជាកត្តាដែរព្រោះបានណាជាអាចជាដំណរពូជជាអីអញ្ចឹងដែរចាចាបាទហើយកត្តាមួយទៀតហ្នឹងតកតងនឹងបញ្ហាដូចថាគាត់មានវិបត្តិលើសអាគេហៅថាលើសជាតិស្ករពីមុនអត់ដឹងដែលខាគាត់ឆែកសុខភាពមកបាទហើយមួយទៀតហ្នឹងគាត់មិនស្ត្រីហ្នឹងគាត់មានផ្ទៃពោះប៉ុន្តែគាត់មានដុំគីសនៅនឹងដៃស្បូនគេហៅថា polycystic ovarian syndrome ដែលភាសាអង់គ្លេសថាអញ្ចឹងហើយឬក៏គាត់មានវិបត្តិការបំលែងអង់ស៊ុយលីនកាលហ្នឹងត្រូវទៅធ្វើតេស្តចាទ្រឹស្ដីបាទមួយទៀតហ្នឹងតកតងនឹងគាត់ហ្នឹងមានជំងឺទឹកលើសឈាមក្នុងអំឡុងពេលហ្នឹងឬក៏គាត់មានលើសឈាមហើយតាំងពីគាត់អត់ទាន់មានផ្ទៃពោះក៏គាត់មានជំងឺលើសឈាមហើយបន្ទាប់មកគាត់មានកត្តាមួយទៀតគឺលើសជាតិខ្លាញ់លើសឆ្លេស្ទ្រូខ្ពស់នៅក្នុងឈាមក៏កត្តាប្រឈមដែរហើយមួយទៀតគាត់មានជំងឺបេះដូង
ាចពោពីមុនគាត់អត់នេះទៅពេលគាត់មានជំងឺបេះដូងទៅក៏ពេលគាត់មានទៅពោះក៏គាត់ជាកត្តាប្រឈមមួយដែរចាចាហើយមួយទៀតហ្នឹងតកតងនឹងកត្តាប្រឈមទៀតហ្នឹងគឺការប្រើប្រាស់ថ្នាំប្រើប្រាស់ថ្នាំដូចជាការមុននឹងគាត់មកមានផ្ទៃពោះហ្នឹងគាត់ប្រើប្រាស់ថ្នាំបញ្ជាកំណើតអត់តន់យកអត់ចង់បានកូនឯងគាត់ប្រើប្រាស់ថ្នាំបញ្ជាកំណើតថ្នាំហើយមានជំងឺអីតាក់ទងនឹងអាចគាត់ប្រើដែលមានគាត់ប្រើកុកទីកូស្តេរ៉ុយថ្នាំកុកទីកូអ៊ីតហ្នឹងក៏ធ្វើឲ្យវិបត្តិច្បុកច្បល់ជាតិស្ករដែរអញ្ចឹងណាបាទមួយទៀតហ្នឹងក៏តាក់ទងនឹងគាត់មានជំងឺអ្វីដែលត្រូវនឹងប្រើថ្នាំបញ្ចុះទឹកនោមថ្នាំបញ្ចុះទឹកនោមតាមការសិក្សាគឺក្រមធីអាស៊ីតក៏តកតងនឹងការប្រឈមនឹងជំងឺទឹកនោមនឹងដែរចា៎បាទទឹកនោមបាទទឹកនោមបាននឹងដែរលោកគ្រូចាំមួយទៀតសំណួរគាត់បន្តទៀតហ្នឹងគាត់ចង់សួរថាតើជំងឺទឹកនោមផ្អែមហ្នឹងវាអំឡុងពេលតែយើងមានផ្ទៃពោះហ្នឹងឬមួយក៏យើងសម្រាលហើយហ្នឹងលែងមានទឹកនោមផ្អែមហ្នឹងអញ្ចឹងលោកគ្រូចា៎បាទហ្នឹងហើយលោកគ្រូសុំឆ្លើយតបកត្តាប្រឈមពួកអត់តន់អស់ហើយចាំលោកគ្រូចា៎លោកគ្រូចា៎កត្តាប្រឈមមួយទៀតហ្នឹងគាត់ស្ត្រីគាត់មាននេះហ្នឹងគាត់មានប្រវត្តិធ្លាប់រលូតកូនពីមុនមកក៏កត្តាប្រឈមដែរហើយមួយទៀតហ្នឹងគាត់ស្ត្រីហ្នឹងគាត់ធ្លាប់មានប្រវត្តិឆ្លងតលែកូនមកគាត់មានជំងឺពីកំណើតអីមួយជំងឺគេហៅថាពិការភាពពីកំណើតចាក៏អញ្ចឹងដែរហ្នឹងក៏កតាប្រឈមមួយដែរហើយមួយទៀតស្ត្រីគាត់មានមិញយើងនិយាយដល់អាយុចាប់ដើមពី25ឆ្នាំហើយឡើងទៅហើយបើស្ត្រីហ្នឹងគាត់អាយុកាន់តែច្រើនកតាប្រឈមក៏រឹតតែខ្ពស់ដែរដូចគ្នាបាទចានិយាយរួមទៅគឺសិតតែមានផលប៉ះពាល់ច្រើនណាស់ចាកតាប្រឈមហ្នឹងគឺច្រើនមែនទែននៅពេលដែលស្ត្រីមានផ្ទៃពោះអំឡុងពេលយើងមានផ្ទៃពោះហ្នឹងចាដែលបណ្ដាលឲ្យមានជំងឺទឹកនោមផ្អែមហ្នឹងណាចាយើងបកស្រាយជាបន្តទៀតដែរគ្រូចាតកតងនឹងគាត់ថាពេលបានន័យថាលើសជាតិស្ករហ្នឹងក្នុងអំឡុងពេលតែនៅមានផ្ទៃពោះហ្នឹងឬមួយក៏ហើយយើងសម្រាលហើយអាចនៅតែមានជំងឺទឹកនោមផ្អែមហ្នឹងឬក៏យ៉ាងម៉េចទៀតបាទបាទតកតងនឹងសំណួររបស់គាត់ទី2ហ្នឹងគឺល្អព្រោះថាតកតងនឹងសំណួរហ្នឹងគឺភាគច្រើនស្ត្រីមានផ្ទៃពោះគាត់បារម្ភគាត់ថាហេតុលោកគ្រូពេលខ្លះជំងឺមានខ្ញុំមានផ្ទៃពោះមានជំងឺទឹកនោមផ្អែមហ្នឹងតើវាអាចបាត់ទៅវិញអត់ជាទូទៅជំងឺទឹកនោមផ្អែមនៅក្នុងអំឡុងពេលមានផ្ទៃពោះវាអាចបាត់ទៅវិញក្រោយពេលដែលគាត់សម្រាលប៉ុន្តែលុះត្រាតែគាត់នឹងតាមដានសុខភាពយកចិត្តទុកដាក់ក្រោយពេលដែលសម្រាលហើយនឹងគាត់ត្រូវតាមដានជាតិស្ករបញ្ចុះកាឡូហាត់ប្រាណបដូររបៀបរបបនៃការរស់នៅជាពិសេសគឺរបបអាហារបើគាត់អត់អាចធ្វើតាមនឹងឬក៏គាត់បដាយបដោយខ្លួនវានឹងអាចវិវត្តទៅជាជំងឺទឹកនោមផ្អែមប៉ិតប្រកបគេហៅប៉ិតប្រកបតែម្ដងនៅគេហៅថាជំងឺទឹកនោមផ្អែមប្រភេទ2ប៉ុន្តែជាទូទៅជាវានឹងបាត់ទៅវិញទេប៉ុន្តែយើងត្រូវមានការប្រុងប្រយ័ត្នព្រោះគាត់មានកតាប្រឈមគាត់កើតនៅហ្នឹងបានន័យថាគាត់អាចប្រឈមហើយស្រាប់តែលើកបាទប្រឈមហើយចានៅពេលអនាគតណាចានៅពេលដែលគាត់សម្រាលកូនហើយឬមួយក៏គាត់លែងចង់បានកូនអីទៀតអញ្ចឹងអាចកតាប្រឈមនឹងអាចនៅពេលគាត់ចាស់ទៅអាយុប្រមាណអញ្ចឹងអាចប្រឈមនឹងជំងឺទឹកនោមផ្អែមនឹងដូចជាប្រសាសរបស់លោកគ្រូជំនាញជួយលោកស្រីប្រិមិត្តយើងអញ្ចឹងចាឥឡូវមានខមមិនប្រិមិត្តយើងគាត់សួរថាជំងឺទឹកនោមផ្អែមលើស្ត្រីមានផ្ទៃពោះហ្នឹងតើកូននឹងអាចបង្កើតកូនដោយវះកាត់បានទេអញ្ចឹងចង់និយាយថានៅពេលដែលគាត់មានផ្ទៃពោះហ្នឹងណាលោកគ្រូចាគាត់មានជំងឺទឹកនោមផ្អែមអញ្ចឹងវាកាត់បានឬអត់ព្រោះលេសាហេតុអីគេថាទឹកនោមផ្អែមចាជាតិស្ករខ្ពស់ហ្នឹងហ៎លោកគ្រូដូចរបៀបថាអ្នកខ្លះគាត់ថាមានតបៅអីអត់ជាតិអីអញ្ចឹងណាគាត់បារម្ភលោកគ្រូចាជាទូទៅអ្នកជំងឺទឹកនោមផ្អែមនៅក្នុងពេលម្លងពេលមានផ្ទៃពោះហ្នឹងគាត់នៅតែអាចវាកាត់បានអញ្ចឹងប៉ុន្តែលុះត្រាតែជាតិស្កររបស់គាត់ហ្នឹងអាចគ្រប់គ្រងបានដោយថាជំងឺទឹកនោមផ្អែមគឺនំឡងពេលមានផ្ទៃពោះនឹងចែកចេញជា2ទី1ប្រភេទ A1 បានន័យថាការគ្រប់គ្រងជាតិស្ករគាត់បានដោយការផ្លាស់ប្ដូររបៀបរបបនៃការរស់នៅហាត់ប្រាណរបបអាហារយើងណែនាំគ្រូពេទ្យណែនាំគាត់ដល់ពេលគាត់អាចធ្វើអានឹងបានជាតិស្ករគាត់អត់ទាន់ខ្ពស់អត់អីទេគាត់នៅតែឆ្លងទៅលើដោយការធម្មតាឬក៏វាកាត់បានធម្មតាដោយសារជាតិស្ករគាត់អាចគ្រប់គ្រងបានដោយមិនបាច់ប្រើថ្នាំមួយទៀតបើខាក្នុងករណីជាតិស្ករគាត់មិនអាចគ្រប់គ្រងបានទេយើងត្រូវការប្រើប្រាស់ថ្នាំជាថ្នាំគ្រាប់ឬក៏ប្រើជាអង់ស៊ុយលីនចាក់នៅក្នុងក្រោមស្បែកអាហ្នឹងដើម្បីគ្រប់គ្រងជាតិស្ករឲ្យបានឧទាហរណ៍ថាជាតិស្ករគាត់គ្រប់គ្រងបានធម្មតារហូតដល់ថ្ងៃគាត់ឆ្លងទៅលេហើយគាត់នៅតែអាចវះកាត់បានធម្មតាអញ្ចឹងបាទចា៎និយាយរួមសំខាន់គឺបងបងស្ត្រីឬបងប្អូនស្ត្រីនឹងគឺតាមដានសុខភាពរបស់យើងជាប់ជាប្រចាំចា៎ចង់សួរប្រហែលប្រហែលឆ្នាំកូនប្រសាខ្ញុំនឹងវាអាយុ40ឯងជាង
ចាជាងពេជ្រឲ្យហើយវាធ្លាប់អលិះអីឡៃញ៉ើលើជាតិស្ករហ្នឹងគេថា A1C ហ្នឹង A1C ហ្នឹងលោកគ្រូឲ្យអទៅពេទ្យមើលកាលហ្នឹងវាក្តៅគ្រុនមកចាំអាម្ដងគ្រូវិទ្យាប៉ុន្តែវាអត់មានគ្រូវិទ្យាទេមើលទៅជាទៅប៉ុន្តែអឆ្នាំហ្នឹងយើងអត់មានលេបគេអត់មានឲ្យយើងលេបជាប់រាល់ខែហ្នឹងលោកគ្រូទៅស្វាននៅក្មេងវាធ្វើជាងធ្វើអីហត់ចន់ដែរអញ្ចឹងគេមិនឲ្យបណ្ឌិតឆ្នាំលេបជាប់រាល់ខែទេប៉ុន្តែយើងយូរយើងទៅឆែកម្ដងអញ្ចឹងទៅទៅពេទ្យគេពេញហ្នឹងណាតែគ្នាវាមិនទៅមិនលុយដែរមើលពេទ្យដូចរត់អញ្ចឹងតែហ្នឹងប៉ះពាល់អីទេគ្រូដូចថាឬគាត់យើងត្រូវតែលេបឆ្នាំរាល់ខែគេថា A1C ហ្នឹងនៅតិចដឡាវិញគ្រូព្រោះវានៅក្មេងផងតែមួយទៀតខ្ញុំចង់សួរសំណួរមួយទៀតកូនស្រីខ្ញុំមួយទៀតវាតែចិត្តតែដែរកាលវាកំនួនហ្នឹងពីចិត្តហាមជើងពីចិត្តហាមជើងហ្នឹងទៅលើចិត្តស្គាល់អីលោកគ្រូតឡើងទឹកនំផ្អែមតអត់ទេបើពួកខ្ញុំអត់មានអ្នកមិនមកអើអត់មានណាគេនឹងតទឹកនំផ្អែមទេហើយកូនហ្នឹងកាលហ្នឹងវាប៉ុន្តែដល់កើតហើយទៅវាបាត់ដែរចឹងណាចាចាប៉ុន្តែខ្ញុំក៏ចង់សួរថាឥឡូវបងដែលមានអាយុ40ហ្នឹងគាត់សម្រាលហើយហើយឬក៏យ៉ាងម៉េចបងចាចាជំរាបសួរបងបងស្រួយចាលឿនអូនចាចាខ្ញុំគាត់ចង់សួរថាកូនកើតឲ្យកូន5ឆ្នាំហើយចាចាវាតិចនោមផ្អែមដែរដល់អត់ទេចង់សួរលោកគ្រូខ្ញុំទៀតហើយបាទចុះចុះដូចជាមួយទៀតលោកគ្រូចំទួមទៀតដូចជាយើងមានធ្លាប់មានជំងឺលៀកនិយាយចំដូចជាខ្ញុំជាងខ្ញុំមានជំងឺលៀកខ្លាំងហើយអបមាមហត់មុនខ្ញុំមានខ្លាញ់នឹងចិនតែឥឡូវវាអស់ហើយបាទបាទតែថ្ងៃក្រោយយើងអាចទេទៅជាទឹកនោមផ្អែមនឹងទេបើតែអត់មានពូជតែទេចាចាបាទចាចាចាំអរគុណច្រើនណាបងស្រួយចាយើងអត់ស្គាល់សេវាអរគុណច្រើនចាជួយនីតិទៅលោកវិជ្ជបណ្ឌិតចាគាត់សួរខ្លួនឯងហងសួរកូនហងឲ្យអស់ហ្មងគ្រូចាសុំឆ្លើយនឹងសំណួររបស់គាត់សំណួរទី1ដែលថាកូនរបស់គាត់អាយុ40ហើយគាត់ឆ្លងតលេហើយអស់ហើយកូនមកដល់ដល់5ឆ្នាំហើយគាត់បានធ្វើតេស្ត A1C A1C នឹងគឺជាតេស្តដែលកំណត់ដែលទៅលើអ្នកជំងឺទឹកនោមផ្អែមមិនមែនគឺកំណត់ទៅលើអ្នកជំងឺទឹកនោមផ្អែមក្នុងអំឡុងពេលមានផ្ទៃពោះទេ A1C បានន័យថាជាបើធ្វើតេស្តហ្នឹងលើសពី 6.5% បើតេស្តហ្នឹងឃើញលើសពី 6.5% ហ្នឹងបានន័យថាអ្នកជំងឺនឹងទឹកនោមផ្អែមហើយទី1ទី2បើក្នុងករណីលើសពី 6.5 មានន័យថាមកជុំអភិជាតិស្ករ3ខែចុងក្រោយរបស់គាត់ហ្នឹងគឺមិនអាចគ្រប់គ្រងបានទេអញ្ចឹងគាត់អាចចូលទឹកនោមផ្អែមហ្នឹងអញ្ចឹងណាបាទអញ្ចឹងបានលោកគ្រូសួរមកវិញបើថាគាត់ឡើងបានតិចតួចអីលើសពីហ្នឹងអីចឹងកាគ្រូប៉ែតនឹងឲ្យគាត់តាមដានក្រោយ2ទៅ3ខែព្រោះហ្នឹងជាមធ្យមភាគចិត្តស្គាល់3ខែចឹងក្រោយពីសម្រាលហើយឬក៏យ៉ាងម៉េចលោកអត់ទេក្រោយពេលធ្វើតេស្តលើកទី1ឃើញ A1C A1 hemoglobin A1C គាត់ឃើញតេស្តឧទាហរណ៍ថាខែហ្នឹងឃើញ 6.5 ឬ 6.8 7អីចឹងអញ្ចឹងវាចូលបំរុងចូលទឹកនោមផ្អែមទឹកនោមផ្អែមហើយប៉ុន្តែគ្រូប៉ែតនឹងឲ្យណែនាំគាត់ធ្វើលំហាត់ប្រាណបដូររបៀបរបបនៃការរស់នៅហាត់ប្រាណជាប្រចាំឬយ៉ាងម៉េចឲ្យក្រោយមកនឹងណែនាំឲ្យគាត់2ទៅ3ខែមកធ្វើតេស្ត hemoglobin A1C នឹងឡើងវិញចឹងការគាត់ក៏អាចត្រឡប់មកសភាពដើមវិញប៉ុន្តែគាត់ក៏ប្រឈមគេហៅថាបំរុងចូលអញ្ចឹងកតាហ្នឹងក៏ត្រូវតែយើងមានការប្រុងប្រយ័ត្នដែរព្រោះតេស្តហ្នឹងវាសំខាន់ដើម្បីកំណត់ថាអ្នកជំងឺទឹកនោមផ្អែមអត់ហើយមួយទៀតតេស្តសម្រាប់តែអ្នកជំងឺទឹកនោមផ្អែមនៅក្នុងអំឡុងពេលមានផ្ទៃពោះគឺតេស្តផឹកទឹកស្ករ75ក្រាមមុនដូចលោកគ្រូបានលើកឡើងចឹងមុននឹងផឹកទឹកស្ករហ្នឹងគាត់គេបូមឈាមគាត់ម្ដងសិនបន្ទាប់មកបើគាត់ផឹកទឹកស្ករ75ក្រាមឲ្យរងចាំ1ម៉ោងក្រោយមកយកបូមឈាមមើលបើជាតិស្ករគាត់លើសឬក៏ស្មើ140មីលីក្រាមក្នុង1ដេស៊ីលីត្រគឺគាត់ទឹកនោមផ្អែមហើយហើយចឹងគេធ្វើផ្ទៀងផ្ទាត់រហូតដល់2ម៉ោងក្រោយ2ម៉ោងក្រោយបើធ្វើតេស្តបូមឈាមទៀតឃើញលើស120ឬក៏ស្មើ120ហ្នឹងគាត់ទឹកនោមផ្អែមនៅក្នុងអំឡុងពេលមានផ្ទៃពោះហើយបាទចាចាហើយមិញខ្ញុំឆ្លើយតបនឹងបងស្រីដែលគាត់ថាគាត់មានជំងឺអលាកថ្លើមហើយទៅពេលហើយគាត់ថាគាត់អត់មានពូជណាតែទឹកនោមផ្អែមទេប៉ុន្តែគាត់អាចប្រឈមអត់
គាត់ក៏នៅតែអាចប្រឈមដែរមិនមែនថានេះដោយសារទីមួយអាយុយើងការរបៀបរបបនៃការរស់នៅគាត់អត់ទម្លាប់ហាត់ប្រានការហូបរបស់កែច្នៃលោកគ្រូនឹងលើកថែមទៀតតកតងកតាប្រឈមនៃជំងឺទឹកនោមផ្អែមប្រភេទ2លោកមុនលោកគ្រូបានលើកហើយតែឥឡូវដោយសារតកតងប្រជានបាត់នេះគឺកុំឲ្យយូរកុំឲ្យយូរចាចុះបើសិនបើគាត់មានទឹកនោមផ្អែមវិញកូនគាត់លោកគ្រូនៅក្នុងផ្ទៃហ្នឹងណាចាកូនគាត់នឹងអាចប្រឈមបញ្ហាអីខ្លះដែរលោកគ្រូឲ្យមានសំណួរប្រិមិត្តយើងគាត់ comment នៅក្នុង Facebook គាត់ថាម្ដាយមានជំងឺទឹកនោមផ្អែមអញ្ចឹងតើកូនកើតមកហ្នឹងអាចមានជំងឺទឹកនោមផ្អែមដែរអត់ចាយើងភ្ជាប់មួយគ្នាតកតងនឹងបញ្ហាប្រឈមនឹងតែម្ដងទៅចាបាទបាទបើម្ដាយគាត់មានជំងឺទឹកនោមផ្អែមនៅក្នុងអំឡុងពេលមានផ្ទៃពោះហ្នឹងហើយគាត់មិនអាចគ្រប់គ្រងនឹងតាមដានជាតិស្ករបានត្រឹមត្រូវនឹងល្អទេកូននឹងផ្ដល់ផលវិបាកដល់កូននៅក្នុងផ្ទៃទី1កូនអាចរលូតគេហៅថារលូតមិនរលូតទេគេថាកូនស្លាប់នៅក្នុងផ្ទៃហើយថាកូនស្លាប់ក្នុងផ្ទៃទី2ហ្នឹងគឺតកតងទៅពេលដែលកូននឹងគាត់ឆ្លងតលេមកគាត់នឹងនាំមកជាមួយនឹងកូននឹងមានស្ថានភាពធ្លាក់ជាតិស្ករតែគេហៅថាងាយនឹងធ្លាក់ជាតិស្ករនៅក្នុងឈាមដែលភាសាអង់គ្លេស hypokalemia ហើយមួយទៀតហ្នឹងកូនងាយនឹងឡើងbilirubin នៅក្នុងឈាមដែលធ្វើឲ្យកូនហ្នឹងងាយនឹងលឿងស្បែកលឿងអីពេលក្រោយឆ្លងទន្លេហ្នឹងគេថាក្មេងលឿងស្បែកណាកូនឆ្លងកើតមកហើយមួយគាត់មួយទៀតកូនហ្នឹងងាយនឹងធ្លាក់ជាតិកាល់ស្យូមកាល់ស្យូមនៅក្នុងឈាមហើយនឹងគាត់មានអាចនឹងធ្លាក់ជាតិម៉ាញ៉េស្យូមនៅក្នុងឈាមហើយមួយទៀតនឹងកូនបាទប្រឈមនឹងបញ្ហាដូចជាជំងឺគេហៅថាគ្រាប់ឈាមធំគ្រាប់ឈាមក្រហមធំដែលភាសាអង់គ្លេសគេថា polycythemia ជំងឺហ្នឹងគឺភាសាខ្មែរយើងពិបាកនឹងបកបន្តិចដោយសារគ្រាប់ឈាមបាទគ្រាប់ឈាមហ្នឹងគឺវាធំនៅក្នុងឈាមគ្រាប់ឈាមធំក្រហមបាទមួយទៀតហ្នឹងជំងឺតកតនឹងកូនហ្នឹងអាចមានជំងឺបេះដូងជំងឺសាច់ដុំបេះដូងដែលភាសាអង់គ្លេសថា cardiomyopathy ជំងឺបេះសាច់ដុំបេះដូងមកអ្វីដែលសំខាន់ហ្នឹងគឺកូនហ្នឹងពេលដែលឆ្លងតលេពេលដែលឆ្លងកើតមកហ្នឹងគឺគេភ័យបំផុតខ្លាចគាត់ហ្នឹងមានខ្សោយប្រព័ន្ធនេះផ្លូវដង្ហើមចាំការរហូតដល់ការសង្គ្រោះក្មេងហ្នឹងកូនមានវិបត្តិខ្សោយផ្លូវដង្ហើមក៏មានកត្តាគ្រោះថ្នាក់ដែរចា៎បាទនេះនិយាយរួមទៅគឺប៉ះពាល់ដល់កូនខ្លាំងមែនទែនទាំងម្ដាយក៏ប៉ះពាល់ដូចគ្នាទាំងកូនក៏ប៉ះពាល់ដូចគ្នាចា៎អញ្ចឹងនៅពេលដែលគាត់កើតមកហ្នឹងអាចមានជំងឺទឹកនោមផ្អែមដែរក៏មិនអាចដល់គ្រូកូនហ្នឹងគឺមិនកូនហ្នឹងអត់មានថាគេតាមការសិក្សាគេអត់មានថាកូនហ្នឹងមានជំងឺទឹកនោមផ្អែមទេតែអ្វីដែលសំខាន់ដូចលោកគ្រូបានរៀបរាប់ចឹងចំណុចហ្នឹងខ្លាចកូននឹងអាចស្លាប់នៅក្នុងផ្ទៃកូននឹងធំលើសគីឡូពេលនឹងធំជាងអ្វីដែលគីឡូរបស់គាត់ហ្នឹងដូចថាកូនធំលើសពី4គីឡូជាចាំម្ដាយមានទឹកនោមផ្អែមហ្នឹងហើយបាទចាអញ្ចឹងលោកគ្រូចង់សួរអញ្ចឹងតកតងនឹងជាធម្មតាយើងគួរតែមានវិធីសាស្ត្រនៅក្នុងការព្យាបាលហើយតើមានគេហៅថាលក្ខខណ្ឌចាំបាច់តម្រូវឲ្យមានការព្យាបាលឬមួយយ៉ាងម៉េចដែរលោកគ្រូពេលជាធម្មតាចេះតែយើងឡើងជាតិស្ករយើងត្រូវមានការព្យាបាលតែយើងត្រូវធ្វើមិនអញ្ចឹងលោកគ្រូចា៎មុននឹងឈានដល់ការព្យាបាលហ្នឹងគឺយើងត្រូវតែធ្វើរោគវិនិច្ឆ័យឲ្យច្បាស់លាស់ដែលលោកគ្រូបានលើកឡើងទី1ទី2ហ្នឹងគឺបើស្ត្រីហ្នឹងមានជំងឺទឹកនោមបានធ្វើរោគវិនិច្ឆ័យច្បាស់ហើយថាគាត់មានជំងឺទឹកនោមផ្អែមនៅក្នុងអំឡុងពេលមានផ្ទៃពោះហ្នឹងគឺមិនដំពេលខ្លះករណីខ្លះមិនតម្រូវឲ្យប្រើព្យាបាលឲ្យប្រើថ្នាំទេគឺយើងតម្រូវឲ្យគាត់ហ្នឹងគឺបដូររបៀបរបបនៃការរស់នៅគឺគាត់ទម្លាប់ហាត់ប្រានបើលោកគ្រូនិយាយពីរឿងការហាត់ប្រានស្ត្រីខ្មែរយើងភាគច្រើនគាត់តែពេលមានតង្គន់គាត់អត់សូវជាយកចិត្តទុកដាក់រឿងហាត់ប្រានទេគាត់ថាហាត់ប្រានទៅខ្លាចប៉ះពាល់កូនខ្លាចអីបើនៅស្ត្រីនៅផ្នែកអឺរ៉ុបផ្នែកអាមេរិកអីគេតែងតែរីកណែនាំឲ្យស្ត្រីហ្នឹងគាត់មានការដើរហាត់ប្រានដូចជាធាក់កង់ដូចជាអីដើម្បីជួយគ្រប់គ្រងចិត្តស្គាល់នៅក្នុងឈាមគាត់បានល្អបើយើងណែនាំគាត់នឹងថាក្រែងប៉ះពាល់កូនចូលចិត្តថាឲ្យសំណុកអីអីបានល្អបានអញ្ចឹងម្លែកនេះជានេះអត់សូវជាល្អទេយើងត្រូវតែមានការទម្លាប់នៃការហាត់ប្រានដូចជាដើរដូចជាធាក់កង់ធ្វើអីតិចតួចកុំឲ្យយើងទំនេរសោះដើម្បីឲ្យសាច់ដុំរបស់យើងនឹងឬក៏សារពាង្គកាយកោសិកាយើងប្រើប្រាស់
จิตสกอร์ดำไปกับเอาเลือดจิตสกอร์ยังปลาทำอ่ะปุ่นนั่งไงยังเวียดเป็นเลือดจิตสกอร์ในขนมเชียมกับปูเฮตีมวยตีปีนั่งเอากดพะโลดูระบบเนี่ยระบบอาหารอาหารนะได้สบู่แต่ได้จิตสกอร์ปูโดยเฉพาะตำลงบารังตำลงไอ้มีตำลงไอ้กลุ่มหมกนั่งให้อาหารโดยเฉพาะทุเรนขนมเปิ้ลเอาแต่จิตสกอร์ไก่ชั้นในระบบหรือกดสกอร์ซอสกอร์ไอเอาแต่ดำนับไอ้นั่นคือยืงถือปะทอยกัดกัดปะทอยบานเจียเจียจราติดเต้ให้มวยจิตอาจิบายบายนั่นคือตกแต่ดาวจิตคลุยโกปูฮะจังเอากัดบริโภคอาหารนะบายหลุมม้อมละโมมานะให้ใจจุนนัวปลายปลายเชื่อเหมือนสักไตรเหมือนไอมาวิงยืนเถื่อนตันดีท่ากอดน้องมันเลือดจิตสกอร์ปัญแต่กอดจุยกุ๊กกงแต่เอาทำเองที่ทำเองเอากอดตอมแล้วโหดนะเอากอดนั้นว่าจีบจีดไอ้ยี่ผู้กอดเถื่อนกุ๊กกงแต่เอาทำเองที่จังนะจังให้มวยที่นั้นคือยืนพิจารณาเรายืนปราบปรามนำเบิกโครงการในการนายนวมบกุเปิดเอากดประตูระเบียบระบบในการรุนเนื้อหัดปราณระบบหาหายแต่จิตสกอร์กดเนื้อเหมือนอาจกรุกรองบ้านคือยืนถือกระดาษการปราบปรามนำใหม่การปราบปรามนำจิตเดียดสาวยืนเมียนปีตีมุ้ยได้สาบการปราบปรามนำครบได้สุดาเล็บยืนเมียนกรมพิจารณาทนำพิจารณานักการกรมปัญไตทนำมวยจำนวนคือยืมเหมือนอาจปลาจำปูสตรีเมียนเตยปูบาเน่จังเมียนดำบาเมียนแต่ทนำมวยจำได้กรูเป๊ะอันกัดดังท่าเถิดปลาหน้าเบิกขนมกันในคลาสก็เหมือนอาจปลาทนำบานติดคือกัดเถิดแต่ปลาอังดอกอังสุลินดำไปกรุบกรองจิตสกอร์บานอ่อเจียงให้กบิสวัสดิ์พิบแต่ดอกโกนได้จ้าพวกหลงเปิลมีนเตยปูนั่งเบอร์การยมมีนเตยปูวิ่งกูกับปัตตะได้ครูนสมัยเปิดเอาอย่างยำปลาราอิงติงตุยอิงเชิงนั่นนะจ้าก็อัดเฮียนหอบได้ให้บัสันเจ็บปลาสายวิ่งกูอัดเฮียนเล็บทนายปลาสายสักเกิดมุดตะได้จ้าเจ้าตำรวจบัสันเจี๊ยสตรายยืงหลงเปิลมีนเตยปูนั่งกอดมีนจังหวะตึงนุ่มไปเลือกสกอร์เลือกอิงเชิงวิ่งร้อนบกวัดไม่ได้ด้วยกูไปเจออันจังจ้าดำเนินการโดยบงนั่นคือยังหัดปราณจากโครงการเชียบ้านบัสันจะยังเป็นเด็ดมือเตยเคยทายยังมีปัญหาเลือดจิตสกอให้นะผมลองไปยังมีเตยปูนั่นยังหัดปราณจากพลัดดูระบบอาหารจากจิตเซนต์บายไอ้นั่นก็มีจิตสกอผู้ใดจากโดยจิตเรียนไปยังยำเรียนต่างสระเตยก็เวียปะปอได้บริษัทนั่นสตับจิตสกอจากให้นั่นบัสันจะในแต่มันออกภาษาเตียนในแต่มันฟื้นตามการนานบักขู่เตียนมีนาการปราบปรามนำเลยจ้าอันจังอันนี้ได้ขู่โดยทราบประเมินยังกอดซัวพายจีกอดเติบแต่บางสำหรับในโครงการที่ยังเหมือนจังนะกอดซัวตาจึงตึงโน้มไปจำลองเปลี่ยนมีนไตปูนั่งกลัวตามด้านจีดสกอร์หรือเบียบหมดคลาจ้าจังลูกขู่อาจจะเบียบจูนลังเว้นจ้าบุตรทราบประเมินยังนี่แต่บ้าทลายนี่สำคัญนะจ้าพวกกากอดซัวสำหรับนั่งคือตราบันไดทาเป้อมลองเป้กอดมีนไตปูนั่งกอดมีนจึงตึงโน้มไปกอดเถื่อตามด้านสกอร์ตามตามจิตสกอร์ดาวการยังจู้ในจงมาเรียมไดได้ยังอาติ้งมาซันดาในเตะบานกดจู้เกย์กับนัดมาไงถือจังติดกับบานเธอไม่เอาบานบุญดองในขนมมาไงเบอร์โยล้อยังเธอเธอเปิ่มมวยดองมาในทับเปย์ปรักบุญหนึ่งยามฮะอุติฮอลำเปย์ปรักบุญหนึ่งยามฮะกดจู้ตะเคยแปดพรำกดตะเซโจประตอบมาเกล้าอาฮาปีเมาคือกับนัดมองคอยอาฮาปีเมากดจู้จงมาเรียมใดนึงเตี้ยบึกคืนโดยเจียฮอทำรอยแปดตะเซจมรอยแปดต่อทั้งไงตรังบุญอาหารกดจูบมาดองหายข่อยอาหารหายปีมองข่อยอาหารทั้งไงตรังนั้นปีมองคราวจิตกดจูบเตี้ยตะเซโจยืงโน้ตละโฮปีผมปั่นไงจวบคนเดียวไปยืงตามดานตาจิตสกอร์กระไรอาหารปีมองเนื้อยืงกับน็อตนะครับจีบานอ๋อโดยดูคู่บานเลือกจังกระไรอาหารปีมองเบอร์จิตสกอร์นั้นเลือกปีมารอยมาไพหรือก็สมาร์มารอยมาไพมิลลิกรัมขนมเดซิลิตเนี่ยจึงนึกมาในท่าจิตสกอร์กัดนึงคืออัตตอนอาจกรุบกรอบมาเนี่ยปัญไตมันจะคลักปุบบีมารอยซามารอยเอมารอยใสหลุดยืงก็ชัดนะจ้าชัดก็ยืงในท่ายืงเหมือนตอนเอากัดโดเอากัดมือกาหกจกใจเจียบบอบหานั้นก็มากดย้ำน้องใจเป๊ย้ำอันม้อมระบอมาเปลี่ยแต่ไม่ติดเนี่ยถ้าจิตสกอร์มันปูคอยย้ำหายเอากดเมียนกาดาตือดาเมาดำไปเอาสารเปลี่ยนกายสักดมมากดเก่าสิกากดบ่มไหลจิตสกอร์นักบานอ๋อเชียงบ่กดสาหายกดตะเกงตะไอ้เธอจรณาซะเวียนปูในขนมเชียงใหม่จังยังใจระบอบหาเอาบานเติมไม่จะบุญแต่แผ่เปลี่ยแต่มาเปลี่ยก็มันเอากดภาษาเฉยเนี่ยดำไปติดเนี่ยถ้าจิตสกอร์เวียนปูยังบ่ายใจ
បាទចាហើយបើជាតិស្ករនៅទឹកពោះទៀតគឺមានតែវិធីសាស្ត្រប្រើប្រាស់ថ្នាំនឹងឯងបើយើងបន្តអត់ព្រមប្រើប្រាស់ថ្នាំនឹងមានផលវិបាកដល់កូនឯដែលគ្រូឡានលើកឡើងចាប្រហែលចំណុចនេះខ្ញុំជំរាបជូនដល់លោកគ្រូជំរាបជូនលោកស្រីប្រិមិត្តយើងនឹងអញ្ចឹងណាចាអញ្ចឹងលោកគ្រូជាធម្មតាស្ត្រីមានផ្ទៃពោះគឺគាត់ឃ្លានណាលោកគ្រូចាំអាចនេះវាពិបាកអញ្ចឹងណាចាអញ្ចឹងយើងអាចមានវិធីសាស្ត្រថាកម្រិតយ៉ាងម៉េចអីយ៉ាងម៉េចឲ្យសមរម្យឬមួយក៏ត្រូវតែប្រើថ្នាំតែម្ដងអីមិនដែរលោកគ្រូចាអឺនេះលោកគ្រូបានលើកឡើងអញ្ចឹងថាសម្បាច់ចាំតែអ្នកជំងឺទឹកនោមផ្អែមតែជំងឺទឹកនោមផ្អែមនៅក្នុងអំឡុងពេលផ្ទៃពោះអ្នកជំងឺទឹកនោមផ្អែមអ្នកអត់ទឹកនោមផ្អែមក៏ឃ្លានដូចគ្នាប៉ុន្តែយើងត្រូវដឹងថានេះជាលោកគ្រូសុំលើកពីមូលហេតុតែធ្វើអ្វីដែលមូលហេតុអ្វីដែលធ្វើឲ្យអ្នកជំងឺទឹកនោមផ្អែមក្នុងអំឡុងពេលមានផ្ទៃពោះជាទូទៅរបបអាហារយើងពេលដែលយើងញ៉ាំចូលទៅវាទៅភ្ញូចនៅនឹងលំពេងដល់លំពេងរបស់យើងមានកោសិកាបេតាកោសិកាបេតាហ្នឹងមានតួនាទីបញ្ចេញអាំងស៊ុយលីនដើម្បីដឹកជញ្ជូនជាតិស្ករហ្នឹងទៅសារពាង្គកាយផ្សេងៗទៅដល់ខួរក្បាលទៅដល់អីផ្សេងៗប៉ុន្តែបើក្នុងករណីអ្នកជំងឺហ្នឹងមានផ្ទៃពោះគាត់ហ្នឹងគឺសក់តងសក់សក់របស់គាត់ហ្នឹងផ្លាសង់តាដែលភាសាអង់គ្លេសថាគាត់ចេញបញ្ចេញអរម៉ូនអរម៉ូនហ្នឹងវាទៅធ្វើឲ្យមិនអាំងស៊ុយលីនមិនអាចគ្រប់គ្រងបានឬក៏មិនអាចគ្រប់គ្រងបានឬក៏បន្ថយការផលិតអាំងស៊ុយលីនឬក៏អាំងស៊ុយលីនមិនអាចផលិតបានពេលជាលទ្ធផលធ្វើឲ្យលើសជាតិស្ករនៅក្នុងឈាមចា៎អញ្ចឹងជាមូលហេតុចម្បងដែលធ្វើឲ្យអ្នកស្ត្រីមានផ្ទៃពោះនោះមានជំងឺទឹកនោមផ្អែមគឺដោយសារការបញ្ចេញអរម៉ូនពីតងសក់របស់គាត់ជាពិសេសគឺនៅសប្តាហ៍ទី20តឡើងទៅចាចាចោះបើចំពោះវិធីការពារវិញលោកគ្រូយើងគួរការពារមិនដែរចាព្រោះដោយសារថាជំងឺអីក៏ដោយតែមានការពារគឺងាយស្រួលចាមិនខ្លាចតែអត់មានការពារទេចាបាទដូចលោកគ្រូបានលើកឡើងមកតាំងពីដើមហើយអញ្ចឹងបានន័យថាជំងឺវាតែងតែវាត្រូវតែប្រឈមហើយព្រោះនៅក្នុងអំឡុងពេលមានផ្ទៃពោះការតងសក់របស់គាត់ហ្នឹងសក់របស់គាត់ផ្លាសង់តាភាសាអង់គ្លេសថាហ្នឹងវាបញ្ចេញអរម៉ូនអរម៉ូនហ្នឹងវាអាចទៅមិនធ្វើឲ្យកោសិកាអាំងស៊ុយលីនរបស់យើងហ្នឹងមិនអាចផលិតឬក៏គេហៅថាផលិតដែរមិនសមស្របមិននេះអញ្ចឹងជាលទ្ធផលលើសជាតិស្ករនៅក្នុងឈាមវាមានហើយស្រាប់ហើយប៉ុន្តែបើគប់ផ្សំនឹងរបបអាហាររបស់គាត់ហ្នឹងឲ្យมันបានគ្រប់គ្រងបានល្អទៀតហ្នឹងគាត់ក៏រត់តែងាយនឹងទឹកនោមផ្អែមហ្នឹងมันអាចគ្រប់គ្រងបានទៀតហើយអញ្ចឹងការរបបអាហារហ្នឹងគឺសំខាន់ណាស់ទី1ទី2ហ្នឹងតកតនឹងលំហាត់ប្រាណគេនៅអាមេរិកវិញគេណែនាំហ្មងស្ត្រីមានផ្ទៃពោះហ្នឹងឲ្យគាត់ហាត់ប្រាណតិចបំផុតរៀងរាល់ថ្ងៃហ្នឹង30នាទីដូចជាដើរទៅដើរមកឬក៏អាចជាធាក់កង់ធាក់អីអញ្ចឹងបើតែបើយើងណែនាំស្ត្រីខ្មែរយើងគាត់គេគាត់អត់សូវជាអត់សូវទេអញ្ចឹងខ្ញុំឃើញនៅក្នុងបើសិនជាឯកសាររបស់បរទេសណាលោកគ្រូអ្នកខ្លះគាត់ទៅហែលទឹកហែលអីចាទៀតបាទគេនឹងណែនាំអពុការដែលយើងធ្វើចលនាហ្នឹងគឺពេលហ្នឹងសាច់ដុំរបស់យើងត្រូវការប្រើប្រាស់ធម្មពលអញ្ចឹងក៏អាប់ធម្មពលហ្នឹងគឺជាតិស្ករហ្នឹងឯងអញ្ចឹងអត់ធ្វើឲ្យលឹះស្ករនៅក្នុងឈាមឯងអញ្ចឹងវាកលៃការហាត់ប្រាណហ្នឹងគឺសំខាន់ណាស់បាទមួយទៀតហ្នឹងគឺយើងអាចតាមបើគាត់នេះហើយយើងត្រូវតាមដានសុខភាពទាំងម្ដាយទាំងកូនជាការធ្វើតែធ្វើអីមើលចិត្តស្គរដែលលោកគ្រូប្រាប់គេកំណត់ឲ្យតម្រូវធ្វើនៅពេលណាយើងត្រូវធ្វើឲ្យតាមដានបើដឹងហើយយើងត្រូវតាមដានធ្វើបែបម៉េចទៅតាមដំណមានអីកុំឲ្យគាត់នឹងដល់ដំណាក់កាលដោយថាប្រើប្រាស់ថ្នាំអីចឹងកាគាត់មិនដូររបៀបរបបខ្លួននៅរបស់គាត់គាត់មិនទាន់បានប្រើថ្នាំទេចឹងបាទត្រូវការពិភាក្សាប្រឹក្សាយោបល់អីនៅមន្ទីរពេទ្យអូឃីតកោះពេជ្រចឹងមានសេវាពិគ្រោះនិងព្យាបាលជំងឺនេះដែរទេលោកគ្រូចា៎ហើយត្រូវធ្វើមិនដែរដើម្បីបានទទួលសេវាហ្នឹងគ្រូចា៎បាទអឺបើនៅមន្ទីរពេទ្យអូឃីតហ្នឹងគឺយើងមានសេវាបែបមកថាយើងពិនិត្យសុខភាពស្ត្រីចាប់ពីគាត់មានឆ្លងមានតង្គន់ហ្នឹងរហូតដល់ឆ្លងទន្លេនៅក្នុងហ្នឹងគឺយើងមានកញ្ចប់ហើយគឺកញ្ចប់ហ្នឹងគឺសម្រាប់មានកំណត់ថាសប្តាហ៍ទីប្រមាណធ្វើតេស្តអីធ្វើអីមានគេកំណត់បើឧទាហរណ៍ថាគាត់ធ្វើតេស្តទៅគាត់មានជំងឺទឹកនោមផ្អែមគឺយើងនៅយើងមានសេវាតាមដានសុខភាពគាត់រហូតដល់គាត់ឆ្លងទន្លេតែរហូតគាត់ឆ្លងទន្លេហើយហ្នឹងក៏យើងត្រូវណែនាំគាត់ក្រោយមកហ្នឹងកុំឲ្យគាត់ចូលទៅទឹកនោមផ្អែមផិតប្រកបដូចជាការលោកគ្រូបានណែនាំហាត់ប្រានបដូរបបអាហារបចុះគីឡូបចុះអីព្រោះការគាត់ពេលក្រោយឆ្លងទន្លេហើយស្ត្រីយើងភ័យច្រើនគាត់អត់ចូលចិត្តហាត់ប្រានគាត់គិតថា
ទាស់តមអីចឹងចេះអញ្ចឹងដល់អញ្ចឹងទៅខ្វះសំណុកអស់ហ្នឹងហើយក៏ធ្វើឲ្យប្រឈមក៏ក៏ខ្ជិលណាស់បាទហើយលោកគ្រូមានអីដែលចង់ដូចថាបង្ហាញជូនប្រិមិត្តយើងចង់ក្រោយយើងទៀតណាចាក៏សូមជឿតាមម្ដងគ្រូចាអឺចំពោះស្ត្រីមានផ្ទៃពោះហ្នឹងលោកគ្រូបានមិនបានលើកហាក់អស់ហើយចាហើយក៏កតាប្រឈមក៏វាខ្ពស់អញ្ចឹងស្ត្រីយើងមានផ្ទៃពោះហ្នឹងគឺគាត់គួរតែតាមដានសុខភាពឲ្យបានជាប្រចាំបើគាត់ដឹងហើយក៏មានការបារម្ភពេលអីនេះអាការបារម្ភហ្នឹងក៏វាមិនអាចធ្វើអីបានប៉ុន្តែអ្វីដែលសំខាន់គឺធ្វើតាមការណែនាំអញ្ចឹងទៅដើម្បីឲ្យសុខភាពទាំងម្ដាយទាំងកូនគាត់បានល្អបាទចាអរគុណមែនតើចាចំពោះប្រសាសន៍របស់លោកគ្រូចុងក្រោយនេះព្រោះថាអ្វីដែលជាកត្តាសំខាន់គឺការតាមដានសុខភាពរបស់យើងអំឡុងពេលយើងមានផ្ទៃពោះតាំងពីរហូតតាំងពីចាប់ផ្ដើមយើងដឹងថាមានផ្ទៃពោះហើយយើងត្រូវទៅពិនិត្យផ្ទៃពោះឲ្យតាមដានសុខភាពរបស់យើងជាបន្តបន្ទាប់អរគុណលោកគ្រូចាថ្ងៃនេះផ្ដល់កិត្តិយសចាបានចូលរួមនៅក្នុងកម្មវិធីស្វែងយល់ពីសុខភាពជាពិសេសនេះគឺជម្រាបជូនលោកស្រីប្រិមិត្តរបស់យើងយ៉ាងក្បោះក្បាយតាក់ទងនឹងជំងឺទឹកនោមផ្អែមលើស្ត្រីមានផ្ទៃពោះ